ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបញ្ចូលអ្នកទាំងអស់គ្នាអំពីការលេងល្បែងមួយហើយល្បែងនោះមានឈ្មោះថាល្បែងរង្វង់ពាក្យផ្ទុយជារង្វង់យើងត្រូវមានក្រណាត់មួយផ្ទាំងធំឬខ្សែនិងត្រៀមពាក្យផ្ទុយដែលយើងត្រូវប្រើដូចជាខ្ពស់ទាបតូចធំលឿនយឺតនិងលឺខ្លាំងស្ងាត់ប៉ុន្តែ ប្រសិនបើគ្មានក្រណាត់មួយផ្ទាំងធំទេយើងអាចប្រើខ្សែឬក៏ដៃដើម្បីចាប់គ្នាក៏បានដែរជំហានបន្ទាប់យើងត្រូវបែងចែកក្មេងជាក្រុមៗក្នុងមួយក្រុមអាចមាន10នាក់ឬក៏20នាក់អាស្រ័យទៅលើចំនួនក្មេងត្រូវឲ្យក្មេងៗឈរជារង្វង់ដោយមានគម្លាតនិងថាពាក្យផ្ទុយហើយឲ្យគាត់ថាតាមនិងធ្វើកាយវិការតាមយើងផងដែរ បន្ទាប់មកយើងឲ្យក្រណាត់មួយផ្ទាំងធំឬក៏ខ្សែដែលយើងបានរៀបចំហើយនោះឲ្យទៅពួកគេហើយឲ្យពួកគេឈរកាន់ក្រណាត់ឬក៏ខ្សែនោះជារង្វង់ទាំងអស់គ្នាពេលចាប់ផ្ដើមលេងនៅពេលដែលអ្នកនិយាយពាក្យថាខ្ពស់ក្មេងៗទាំងអស់នោះត្រូវលើកក្រណាត់ធំឬខ្សែទៅលើប្រសិនបើអ្នកនិយាយពាក្យថាទាប ក្មេងៗទាំងអស់នោះត្រូវទម្លាក់ក្រណាត់ធំចុះទៅក្រោមឬក៏ខ្សែចុះទៅក្រោម ត្រូវធ្វើបែបនេះរហូតដើម្បីឲ្យក្មេងៗទាំងអស់មានអារម្មណ៍ថាសប្បាយរីករាយជាមួយនឹងការលេងល្បែងមួយនេះ ក៏ប៉ុន្តែប្រសិនបើក្មេងម្នាក់ណាមិនទាន់បានចូលរួមលេងទេយើងត្រូវឲ្យក្មេងៗទាំងអស់នោះប្ដូរវេនគ្នាដើម្បីឲ្យមានការលេងចូលរួមទាំងអស់គ្នា សូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការតាមដានក៏ដូចជាមើលការបញ្ចូលនៃការលេងល្បែងមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរីករាយជាមួយនឹងការលេងល្បែងមួយនេះទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទាំងអស់គ្នាលីហើយ